បើបានឃើញអន្ទង់មួយប្រភេទនេះសូមគេចេញពីវាជាបន្ទាន់វាសាហាវខ្លាំងណាស់បើហ៊ានតែប៉ះប្រកាសជាស្លាប់ជាមិនខានអន្ទង់អាចជាប្រភេទអាហារដ៏ឆ្ងាញ់ពិសាសម្រាប់ប្រជាជនខ្មែរប៉ុន្តែអន្ទង់មួយប្រភេទនេះនៅព្រៃអាម៉ាហ្សូនមានកម្លាំងឆក់ដល់សាហាវរហូតដល់អាចសម្លាប់មនុស្សបានអន្ទង់នេះអាចគេឲ្យឈ្មោះវាថាគឺ Electronic Eel ដែលអាចលូតប្រវែងដល់ទៅ2ម៉ែត្រនិងកើនទម្ងន់ដល់ទៅ20គីឡូក្រាមកម្លាំងឆក់របស់អន្ទង់ប្រភេទនេះមានលើសពីកម្លាំងអាគីសនីធម្មតារហូតដល់4ដងឬប្រហែល860វ៉ាត់អាចធ្វើឲ្យមនុស្សប៉ះវាតែបន្តិចឈានទៅដល់ភាពពិការនិងបាត់បង់ជីវិតតែម្ដងជ្រុចអ៊ីលមានរាងស្រឡូននិងទ្រវែងហើយជាទូទៅវាមានប្រវែងប្រហែលជា2ម៉ែត្រនិងទម្ងន់រហូតដល់20គីឡូក្រាមនៅពេលដែលវាលូតអស់ទំហំដែលធ្វើឲ្យវាជាប្រភេទអន្ទង់ដែលធំបំផុតនៅក្នុងចំណោមពូជខាងក្រៅពូជនៅក្រោមទឹកដូចគ្នាខ្លួនវាមានពណ៌ប្រផេះខ្មៅងងឹតលើខ្នងនិងលឿងឬតែក្រូចនៅលើពោះវាផងដែរហើយចំណែកឯអន្ទង់ញីពេញរូបរាងមានងងើតជាងអន្ទង់ឈ្មោះបន្តិចនៅលើពោះរបស់វាអន្ទង់អាគីសនីมันមានស្រកាទេដូចជាពូជអន្ទង់តូចៗនៅកម្ពុជាយើងដែរដូចគ្នាទៅនឹងពូជត្រីដតីទៀតដែរអេលិចត្រូនិចអ៊ីលមានពូជមានព្រុយពីសងខាងដើម្បីហែលទឹកប៉ុន្តែអន្ទង់នេះក៏ត្រូវបានដកដង្ហើមជាប្រចាំដោយឡើងមកលើផ្ទៃទឹកជារៀងរាល់10នាទីម្ដងទើបចុះទៅបាតវិញខុសពីត្រីដទៃដែលអាចនៅក្រោមទឹកបានយូរ70-80%នៃអុកស៊ីហ្សែនដែលអន្ទង់នេះត្រូវបានប្រើប្រាស់គឺត្រូវឡើងមកស្រូបលើផ្ទៃទឹកបែបនេះចំណែកឯបរិយាកាសផ្សេងទៀតកើតឡើងពីសំយោគក្រោមទឹកអន្ទង់អេលិចត្រូនិកមានសរីរាង្គ3ក្នុងពោះដែលបង្កើតធម្មពលអគ្គិសនីរហូតដល់អាចឆក់មនុស្សស្លាប់នឹងសត្វដតីទៀតអាចស្លាប់បានយ៉ាងងាយស្រីរាងទាំង3នេះបង្កើតបានជា4/5នៃរាងកាយទាំងមូលរបស់វាហើយផ្ដល់នៅអន្ទង់អេលិចត្រូនិកមានលទ្ធភាពបង្កើតនូវចរន្តអគ្គិសនី2ប្រភេទគឺវ៉ល់ទាបនិងវ៉ល់ខ្ពស់លក្ខណៈពិសេសតាមបែបធម្មជាតិនេះធ្វើឲ្យអេលិចត្រូនិកអ៊ីលងាយស្រួលនៅក្នុងការចាប់ចំណីណាស់ដោយគ្រាន់តែបញ្ចេញអគ្គិសនីឆក់រួចលេបចូលទាំងមូលតែម្ដងពេលដែលអន្ទង់អគ្គិសនីនេះប្រទះឃើញចំណីរបស់ខ្លួនវាខួរក្បាលរបស់វាបញ្ជូនសញ្ញាមួយតាមរយៈប្រព័ន្ធប្រសាទទៅអេលិចត្រូនិករួចវាបញ្ជូនបន្តគបទៅកាន់សរីរាង្គដែលផ្ទុកអគ្គិសនីឲ្យបើកចរន្តនិងឆក់សម្លាប់ចំណីទាំងនោះភ្លាមដោយធម្មពលឆក់ដ៏ខ្លាំងក្លារបស់វាក៏បានហើយកម្រមានសត្វណាដែលអាចគេចផុតពីសេចក្តីមរណៈណាស់នៅក្នុងខ្លួនរបស់អន្ទង់នេះគឺមានអេលិចត្រូនិក
រហែលជា5000ទៅ6000ដែលមានកម្លាំងឆក់រហូតទៅដល់860វ៉ាត់ឬស្មើទៅនឹងកម្លាំងអគ្គិសនីធម្មតា4ដងទោះបែបនោះក្តីការឆក់នេះទំនឹងមិនអាចធ្វើឲ្យមនុស្សពេញវ័យស្លាប់បានទេព្រោះឆក់តែមួយផ្លែតប៉ុណ្ណោះមិនអាចឆក់ដោយអគ្គិសនីឡើយយ៉ាងណាក្តីក៏នៅតែបង្កគ្រោះថ្នាក់ផងដែរព្រោះអាចទៅជាពិការបានប្រសិនបើឆក់យូរតាមការបញ្ចេញចរន្តអគ្គិសនីរបស់អន្ទង់នោះហើយទោះបែបនេះក៏ដោយអន្ទង់រគ្រោះថ្នាក់នេះมันមានវត្តមាននៅលើទឹកដីអាស៊ីឡើយហើយវាមានដើមកំណើតនៅក្នុងព្រៃ Amazon ព្រមទាំងទន្លេ Orinoco នៃទ្វីបអាមេរិកឡាទីនវាតែងតែឈ្មោះទៅរកកន្លែងទឹករាក់ដែលមានដីល្បាប់ខួតសប្តាហ៍ថ្ងៃនេះក្រុមអ្នកវិទ្យាសាស្ត្រកំពុងតែសិក្សាបន្ថែមទៅលើអន្ទង់នេះដើម្បីរកពីមូលហេតុកាន់តែច្បាស់ដែលធ្វើឲ្យសត្វភេទនេះអាចមានកម្លាំងអគ្គិសនី